ពេញមួយសប្តាហ៍កន្លងមកនេះឈ្មោះលោកបារ៉ាក់អូបាម៉ាមាននៅសង្កែគ្រប់បណ្ដាញផ្សព្វផ្សាយព័ត៌មាននៅអាមេរិកនិងនៅអឺរ៉ុបមិនថាវិទ្យុទូរទស្សន៍និងបណ្ណាធិការធំៗនៅទូទាំងពិភពលោកបានដណ្ដើមគ្នាអញ្ជើញលោកបារ៉ាក់អូបាម៉ាឲ្យផ្ដល់បទសម្ភាសន៍ស្ដីអំពីសិទ្ធិដែលលោកទើបតែបានចេញផ្សាយ ប្រមៃស្លែនជាសិភៅដែលលោកអូបាម៉ាបានចំណាយពេលសរសេររយៈពេល3ឆ្នាំ8ខែមានកម្រាស់ប្រមាណ700ទំព័រសិភៅនេះគ្រាន់តែជាភាគទី1ប៉ុណ្ណោះភាគទី2ដែលលោកកំពុងតែសរសេរបន្តនឹងត្រូវបោះពុម្ពផ្សាយនៅពេលខាងមុខគ្រាន់តែចេញលក់នៅថ្ងៃទី1សិភៅនេះត្រូវបានលក់ដាច់អស់ដល់ទៅប្រមាណ9សែនក្បាល នៅក្នុងសិភៅនេះលោកអូបាម៉ាបានជ្រើសរើសចាប់ផ្ដើមសរសេរអំពីពេលវេលាដ៏សំខាន់បំផុតរបស់លោកគឺឱកាសដែលលោកបានជួបគ្នាដំបូងជាមួយភរិយាលោកគឺលោកស្រី Michelle Obama នៅទីក្រុង Chicago នៅឆ្នាំ 1989 ចំណែកនៅចុងបញ្ចប់នៃសិភៅលោកបានទម្លាក់បកការចោះបន្ទាប់ពីបានសរសេររៀបរាប់អំពីបេសកកម្មសម្លាប់មេខ្លោងក្រុមតាលីបង់ Osama Bin Laden នៅថ្ងៃទី1ខែឧសភាឆ្នាំ 2011 ជាបេសកកម្មដែលលោកបានតាមដានដោយយកចិត្តទុកដាក់បំផុតពីសេតវិមានជាមួយក្រុមជំនាញយោធាហើយដែលលោកបានទទួលស្គាល់ថាជាការសម្រេចចិត្តមួយដ៏លំបាកនៅក្នុងបទពិសោធន៍ការងាររបស់លោកពីមួយទំព័រទៅមួយទំព័រលោកអូបាម៉ាបានរៀបរាប់រំលឹកនិងស្រង់វិភាកនៅបទពិសោធន៍របស់លោកក្នុងនាមជាប្រធានាធិបតីលោកទទួលស្គាល់ថាលោកជាមនុស្សដែលប្រយ័ត្នមាត់បំផុតមិននិយាយអ្វីឲ្យលឿនជ្រុលនោះឡើយ ហេតុដូច្នេះហើយបានជាក្នុងចំណោមអតីតប្រធានាធិបតីអាមេរិកគឺរូបលោកត្រូវបានគេទទួលស្គាល់ថាជាអ្នកដែលមិនសូវនិយាយផ្ដេសផ្ដាសឬច្រឡំមាត់ច្រើននោះទេលោកបានអះអាងទៀតថាលោកជាមនុស្សម្នាក់ដែលមិនចូលចិត្តសង្ស័យឬមានមន្ទិលក្នុងចិត្តច្រើនឡើយ លោកអូបាម៉ាបានព្យាយាមចោទសួរខ្លួនឯងថាមូលហេតុអ្វីបានជាជំរុញឲ្យលោកឈានជើងចូលទៅក្នុងការប្រកួតដណ្ដើមយកតំណែងប្រធានាធិបតីទាំងដែលកាលនោះលោកមានវ័យត្រឹមតែ 45ឆ្នាំហើយថែមទាំងមានបទពិសោធន៍ក្នុងព្រឹទ្ធសភាមិនទាន់ទាំងបាន 4ឆ្នាំស្រួលបួលផង លោកសួរខ្លួនឯងថាតើវាគ្រាន់តែជាមហិច្ឆតាផ្ទាល់ខ្លួនឬក៏មានមូលហេតុអ្វីស៊ីជម្រៅជាងនេះដែលកប់ក្នុងមនសិការព្រមទាំងក្រអៅបេះដូងរបស់លោកឬមួយក៏លោកចង់បង្ហាញឲ្យឪពុករបស់លោកដែលបានបោះបង់ចោលរូបលោកតាំងតែពីអាយុ 10ឆ្នាំបានឃើញនឹងភ្នែកថាលោកជាមនុស្សម្នាក់ដែលមិនអត់ប្រយោជន៍ឬមួយក៏លោកចង់តបស្នងសងគុណចំពោះការប្រឹងប្រែងរបស់ម្ដាយលោកដែលបានបីបាច់ថែរក្សាតម្រង់ផ្លូវឲ្យលោកបានមកដល់ជោគជ័យឬមួយក៏លោកចង់យកឈ្នះភាពទន់ខ្សោយដែលបានកើតមកជាកូនកាត់ស្បែកខ្មៅ លោកអូបាម៉ាបានទទួលស្គាល់ថាក្រោយចូលកាន់តំណែងបានប្រមាណខែលោកបានដឹងខ្លួនថាលោកមិនមែនជាអ្នកបដិវត្តន៍ទេតែលោកគឺជាមនុស្សដែលចង់ធ្វើកំណែទម្រង់លោកអះអាងថានេះគឺជាចរិតលក្ខណៈនយោបាយដ៏សំខាន់បំផុតរបស់លោកនៅឆ្នាំទី2នៃអាណត្តិទី1របស់លោកលោកតែងតែយល់សប្តិជាញឹកញាប់ឃើញថាលោកដើរតាមផ្លូវស្ងាត់ក្នុងទីក្រុងមួយអ្វីដែលចម្លែកបំផុតក្នុងសុបិននេះគឺមនុស្សគ្រប់គ្នាគ្មាននរណាមើលមកលោកឬក៏ស្គាល់ថាលោក
Amanda Ngozi Adichie បាន លើក ឡើង នៅ ក្នុង កាសែត New York Times ថា គឺ ដោយ សារ តែ លោក Obama គឺ ជា មនុស្ស ដែល សម្លឹង មើល ខ្លួន ឯង ជានិច្ច ថា ខ្លួន កំពុង តែ ធ្វើ អ្វី លោក Obama បាន សរសេរ រៀបរាប់ ផងដែរ អំពី ការ ហាត់ រៀន អំពី ប្រូតូកូល យោធា និង ប្រូតូកូល ផ្លូវ ការ នានា នៅ ពេល ចាប់ ផ្ដើម ចូល កាន់ តំណែង ដំបូង ក្រៅពីនេះទៀត លោក បាន រៀបរាប់ អំពី ការ ចាត់ចែង ការ ចំណាយ ផ្ទាល់ ខ្លួន ក្នុង នាម ក្រុម គ្រួសារ លោក ដែល រស់ នៅ ក្នុង សេតវិមាន មុខ តំណែង ប្រធានាធិបតី អនុញ្ញាត ឲ្យ លោក និង ក្រុម គ្រួសារ អាច ស្នាក់ នៅ និង ហូប ចុក នៅ សេតវិមាន ដោយ ឥត គិត ថ្លៃ មែន ពិត តែ ការ ចំណាយ លើ ទំនិញ ប្រើ ប្រាស់ ផ្ទាល់ ខ្លួន គឺ ជា ប្រាក់ ផ្ទាល់ ខ្លួន របស់ លោក ជាក់ ស្ដែង ដូច ជា ការ ចំណាយ ទិញ សាប៊ូ ទិញ ថ្នាំ ដុស ធ្មេញ ឬ ក្រដាស់ បង្គន់ ជា ដើម តាម រយៈ ពាក្យ ពេចន៍ សម្ដី នៅ ក្នុង សៀវភៅ លោក អូបាម៉ា បាន ចាត់ ទុក ខ្លួន ថា គឺ ជា មនុស្ស កណ្ដាល និយម ជា មនុស្ស ដែល ចូល ចិត្ត ការ សម្របសម្រួល ផ្សះ ផ្សា និង ព្យាយាម យល់ ពី គ្រប់ ភាគី ទាំង អស់ ដោយ ចង់ ជៀស ឲ្យ បាន ពី ការ ប្រឈម មុខ ដាក់ គ្នា
ក្នុងនាមជាស្វាមីជាឪពុកនិងជាប្រធានាធិបតីស្បែកខ្មៅលោកតែងតែចាំទុកក្នុងចិត្តជានិច្ចថាលោកត្រូវតែអត់ធ្មត់មិនបញ្ចេញកំហឹងក្រេវក្រោធមិនបង្ហាញអាកប្បកិរិយាច្រងេងច្រងាងដើម្បីកុំឲ្យមនុស្សដែលអង្គុយចាំតារិះគុណលោកគេនិយាយថាលោកជាមនុស្សស្បែកខ្មៅហិង្សានោះឡើយទន្ទឹមនឹងនេះលោកក៏បានទទួលស្គាល់ថាចរិតលក្ខណៈចង់ផ្សះផ្សាចង់សម្របសម្រួលរបស់លោកនេះគឺជាភាពល្ងង់ឆោតមួយរបស់លោកដែរព្រោះថាការពិតនៅក្នុងឆាកនយោបាយនិងជាពិសេសនៅក្នុងការងារដឹកនាំនិងសម្រេចនានាក្នុងនាមជាប្រធានាធិបតីគឺត្រូវតែហ៊ានអាកាត់ចំណែកក្រុមម្ខាងទៀតដែលចាំតែប្រឆាំងជំទាស់មិនបន្ធូរដៃឲ្យឡើយក្នុងចំណោមបទពិសោធន៍ដ៏លំបាកលោកអូបាម៉ាបានរំលឹកអំពីហេតុការណ៍គ្រោះថ្នាក់ធ្លីបំពង់បង្ហូរប្រេងឆៅរបស់ក្រុមហ៊ុន BP នៅខែឧសភាឆ្នាំ2010ក្នុងឈូងសមុទ្រមិចស៊ីកូវាគឺជាគ្រោះមហន្តរាយដ៏ធំមួយនៅសហរដ្ឋអាមេរិកដែលបានបំផ្លាញធនធានធម្មជាតិក្នុងសមុទ្រលោកអូបាម៉ាបានលើកឡើងថានៅក្នុងពេលនោះលោកមានកំហឹងខ្លាំងណាស់តែលោកបានព្យាយាមទប់លោកខឹងនឹងប្រព័ន្ធសេដ្ឋកិច្ចមូលធននិយមព្រមទាំងមនុស្សដែលបូមជញ្ជក់ផលប្រយោជន៍ដោយគ្មានការទទួលខុសត្រូវចំពោះធនធានធម្មជាតិដែលជាសម្បត្តិរួមរបស់មនុស្សជាតិចំណែកក្នុងចំណោមបទពិសោធន៍ជោគជ័យដែលធ្វើឲ្យលោកញញឹមកក់ក្ដៅក្នុងចិត្តបំផុតនោះគឺនៅថ្ងៃដែលច្បាប់ Obamacare ត្រូវបានអនុម័តយល់ព្រមដោយសភាកុងក្រេសគឺថ្ងៃទី21ខែមីនាឆ្នាំ2010លោកថាលោកសប្បាយចិត្តណាស់ដែលបានបំពេញការសន្យារបស់លោកជូនចំពោះប្រជាជនអាមេរិកដើម្បីអាចមានប្រព័ន្ធធានារ៉ាប់រងសុខភាពដែលមានតម្លៃថោកសមរម្យវាក៏ជាការសន្យារបស់លោកជូនចំពោះម្ដាយលោកដែលបានស្លាប់ទាំងវ័យក្មេងដោយជំងឺមហារីកបន្ទាប់ពីបានប្រវាយប្រតប់ជាមួយនឹងក្រុមអ្នកលក់បានធានារ៉ាប់រងសុខភាពដែលមិនព្រមទទួលជួយចំណាយថ្លៃព្យាបាលជំងឺនៅថ្ងៃដែលសភាអាមេរិកអនុម័តច្បាប់អូបាម៉ាខែនោះដែរលោកអូបាម៉ាក៏បានសម្រេចចិត្តឈប់ជក់បារីជារៀងរហូតបន្ទាប់ពីបានលួចជក់ម្ដងម្កាលមិនឲ្យប្រពន្ធកូនឃើញតែកទិនទៅនឹងលោកដូណាល់ត្រាំវិញលោកអូបាម៉ាបានសរសេរលើកឡើងថាលោកដូណាល់ត្រាំគឺប្រៀបបីដូចជាទស្សនីយភាពកំសាន្តឬឈុតឆាកសម្ដែងនៅលើឆាកដែលមនុស្សម្នានាំគ្នាអង្គុយតាមមើលសើចសប្បាយលោកថានៅសហរដ្ឋអាមេរិកទស្សនីយភាពការសម្ដែងឈុតឆាកគឺមានទម្រង់ជាអំណាចមួយដែលជះឥទ្ធិពលយ៉ាងខ្លាំងទៅលើការយល់ឃើញរបស់មហាជនលោកអូបាម៉ាសរសេរថាមនុស្សដូចលោកដូណាល់ត្រាំគឺជាគ្រោះថ្នាក់មួយធំណាស់ដល់លទ្ធិប្រជាធិបតេយ្យអាមេរិកលោកបានទទួលស្គាល់ថាការដែលលោកបានក្លាយជាប្រធានាធិបតីស្បែកខ្មៅមុនដំបូងគេបង្អស់ជាប់ឆ្នោតកាន់តំណែងដល់ទៅ2អាណត្តិជាប់គ្នាគឺវាហាក់ដូចជាបានទៅដាស់សតិស្មារតីរបស់ក្រុមមនុស្សស្បែកសដែលមានគំនិតចាស់គំរិលនិយមឲ្យភ្ញាក់ឡើងរួមគ្នាធ្វើអ្វីម្យ៉ាងដើម្បីទប់ស្កាត់ចរន្តប្រែប្រួលនេះគឺកត្តានេះហើយដែលបានជួយជំរុញឲ្យអ្នកគាំទ្រទ្រឹស្ដីគំនិតបែបប្រជាភិថុតដូចជាលោកដូណាល់ត្រាំនេះបានផុសផុលឡើងលោកដូណាល់ត្រាំបានទាញយកភាពភ័យខ្លាចរបស់ក្រុមមនុស្សមួយចំនួនធំយកទៅច្នៃធ្វើជានុយនយោបាយតែយ៉ាងណាក៏ដោយលោកអូបាម៉ាបានលើកឡើងថាលោកមិនទាន់អស់សង្ឃឹមទីលោកថាសហរដ្ឋអាមេរិកគឺប្រៀបបីដូចជាគំនិតមួយដែលលោកមិនអាចបោះបង់ចោលដោយងាយងាយឡើយលោកជឿថាថ្ងៃណាមួយសហរដ្ឋអាមេរិកនឹងសម្រេចបាននូវការកសាងសង្គមមួយដែលឈរលើមូលដ្ឋានពេញលេញនៃពហុវប្បធម៌និយមចម្រុះជាតិសាសន៍និងចម្រុះសាសនាដោយស្មើភាពគ្នា